នេះខ្ញុំចង់បង្ហាញអំពីឆាសាច់គោជាមួយនឹងក្រាវស្ពៃជើងទាចាឥឡូវមានដូចជានេះស្ពៃជើងទាចាតែខ្ញុំពុះឲ្យនឹងលាងសម្អាតហើយចានេះចានេះស្ពៃជើងទាចាស្ពៃជើងទាសាច់គោដែលយើងហាន់ហើយហាន់ជាបន្ទះចេះមកធំក៏បានបន្ទះ4ជ្រុងក៏បានដែរមានស្កម្រេចប្រេងខ្យងប៊ីចេងទឹកត្រីអំបិលនេះខ្ទឹមម៉ត់ហើយនឹងម្ទេសម្សៅឆាហើយនឹងខ្លាញ់ចានេះគឺជាខ្លាញ់ហើយនឹងខ្លាញ់ចាឥឡូវហើយនេះជាម្សៅឆាយើងយកទឹកត្រជាក់មកឆានេះយើងទឹកនេះទឹកឆ្អិនស្រាប់ក៏បានទឹកសុទ្ធក៏បានយើងដាក់លាយវាហើយម្សៅឆារបស់យើងហ្នឹងយើងកូរវាឲ្យទុកវាយើងទុកងាយស្រួលពេលយើងឆាចាគ្រឿងផ្សំយើងមានហើយចឹងហើយដូចជាស្ពៃខ្ញុំបញ្ជាក់ម្ដងទៀតសាច់គោស្ករម្រេចម៉ត់ប្រេងខ្យងប៊ីចេងទឹកត្រីហើយនឹងអំបិលនេះខ្ទឹមដែលគេច្រាំហើយនេះជាម្ទេសដៃនាងដែលយើងហាន់ហើយនេះជាម្សៅឆាចាដែលខ្ញុំដាក់លាយទឹកហើយនេះជាខ្លាញ់ចាឥឡូវយើងចាប់ផ្ដើមធ្វើទាំងអស់គ្នាចាឥឡូវចាប់ស្រុះស្ពៃជើងទាយើងទៅចាពុះជាពីរចឹងអូខេឥឡូវយើងស្រង់វាដាក់កញ្ច្រែងយើងមកច្រែងចេញមកឲ្យស្រស់ជាទឹកចេញហើយចាប់ដាក់ខ្ទះយើងអញ្ចឹងទៅចាប់ដាក់ខ្លាញ់មកចាខ្លាញ់ប៉ានេះមកល្មមហើយក្តាញ់នេះយើងក្តៅបន្តិចទៅចាឥឡូវយើងដាក់ខ្ទឹមពងចូលហើយប៉ុណ្ណឹងយើងដាក់ទឹកត្រីចូលមកសាច់ឆាយើងមាននឹងដាក់នេះកូរវាចឹងណា
យើងឡាប់ព្រាចឹងហ្នឹងក៏មកពេលកន្លះគឺឡាប់ព្រាឲ្យសាច់ឆាយើងឆ្អិនចាអំបិលយើងលួចបន្តិចមកប៉ុណ្នេះទៅបានចាអ្នកខ្លះចូលចិត្តម្រេចវិញចាសាច់គោចាសាច់គោយើងដាក់ដល់អស់ខ្លាំងទេតមកប្រេងខ្យងយើងអូខេហើយអូខេចានេះស្ពៃជើងទាយើងរួចយកមករៀបមកដាក់ចានចេះមកចាឥឡូវយើងដួសសាច់គោយើងដាក់មកគោដែលស្អាតហើយហ្នឹងចាក្រាបពីលើចេះមកចានេះគឺយើងម្ទេសយើងដាក់រោយពីលើដល់ចង់ញ៉ាំហិលឬក៏ស្ទើរហិលដើម្បីស្នេហ៍ចិត្តយើងនាំគ្នាឆ្លងពីបាត់ដំបង